ទន្លេយ៉ាងសេដែលមានទីតាំងស្ថិតនៅក្នុងប្រទេសចិនគឺជាទន្លេដែលមានប្រវែងវែងជាងគេបំផុតប្រចាំទ្វីបអាស៊ីខណៈបាក់កិតនៅទូទាំងពិភពលោកវាជាប់លំដាប់លេខ3ហើយបាននិយាយពីទន្លេដែលហូរនៅក្នុងប្រទេសតែមួយតែប៉ុណ្ណោះពោលគឺមិនហូរកាត់ប្រទេសច្រើនគឺយ៉ាងសេវែងជាងគេបង្អស់ទន្លេនេះមានប្រភពហូរចេញពីភ្នំតកកតាំងគូឡាក្នុងតំបន់ទីបេហើយធ្វើដំណើរប្រហែល 3%ខណៈនៅក្នុងប្រទេសចិនផ្ទាល់គេនិយមហៅថាទន្លេឆាងជាងដែលមានអត្ថន័យថាដងទន្លេដ៏វែងទឹកទន្លេនេះហូរកាត់តំបន់ដែលមានសណ្ឋានដីខុសៗគ្នារួមទាំងតំបន់ខ្ពង់រាបព្រមទាំងតំបន់វាលទំនាបក៏ប៉ុន្តែភាគច្រើនគឺប្រមាណ3%នៃការធ្វើដំណើររបស់វាទន្លេយ៉ាងសេហូរឆ្លងកាត់តាមតំបន់ភ្នំដែលមានកន្លែងខ្លះមានទេសភាពច្រឡងភ្នំជ្រៅៗយ៉ាងស្រស់ស្អាតនៅអមដងទន្លេនេះទន្លេយ៉ាងសេមានដៃសរុបចំនួន ប្រហែល7%ក្នុងនោះមានដៃទន្លេធំៗចំនួន8គួរជម្រាបថាទន្លេយ៉ាងសេដើរតួនាទីយ៉ាងសំខាន់ក្នុងវិស័យកសិកម្មឧស្សាហកម្មនិងការធ្វើដំណើរនៅក្នុងប្រទេសចិន ក៏ប៉ុន្តែក្រុមអ្នកជំនាញតំបន់ភូមិសាស្ត្រចាត់ទុកខ្សែបន្ទាត់ពិតប្រាកដគឺជាទន្លេឈីងលីងអៃហូអែននោះវិញទេ